បាទខាងមុខនេះគឺជាស្ថានីយ៍ពន្លត់អគ្គិភ័យនៅក្នុងទីក្រុងភ្នំពេញហើយស្ថានីយ៍ពន្លត់អគ្គិភ័យនេះផងដែរគឺស្ថិតនៅតាមបណ្ដោយផ្លូវ360សង្កាត់បឹងកិងកងបាទនេះគឺជាស្ថានីយ៍ពន្លត់អគ្គិភ័យក្នុងរាជធានីភ្នំពេញបាទ